បាទវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតបាទនៅឆ្នាំមួយនេះបាទសូមអ្នកទាំងអស់គ្នាបាទជួយសូមជួយ Subscribe បាទនៅ Channel បាទរបស់ខ្ញុំមួយនេះផងបាទដើម្បីទទួលបាននៅវីដេអូបាទផ្សេងៗទៀតបាទចឹងថ្ងៃនេះផងដែរបាទខ្ញុំមានវីដេអូមួយគឺបង្ហាញបាទពីវិធីសាស្ត្រក្នុងការថាយើងត្រូវធ្វើម៉េចបាទដើម្បីឲ្យកូនឬក៏ក្មួយតិចតូចហ្នឹងឬក៏សិស្សតិចតូចយើងឆាប់ចេះបាទសរសេរអក្សរផងដែរបាទវាជាការសំខាន់ណាស់បាទនៅក្នុងការសរសេរអក្សរជាដំបូងបាទចំពោះសិស្សសិស្សឬក៏ចំពោះក្មេងតិចតូចបាទប៉ុន្តែនៅពេលខ្លះបាទខ្ញុំក៏សង្កេតឃើញថាអ្នកខ្លះនៅពេលដែលកាត់មិនតាន់បានចូលរៀនផងបាទឧទាហរណ៍ដូចជាក្មួយខ្ញុំជាដើមនៅពេលដែលកាត់មិនតាន់បានចូលរៀនផងកាត់បាយជាសរសេរអក្សរបាទបានស្អាតស្អាតនៅពេលដែលកាត់ឃើញអក្សរខ្លះបាទនៅក្នុងតាមសិផលហើយកាត់ក៏អាចរៀនសរសេរបានតាមនឹងបានប៉ុន្តែមានសិស្សមួយចំនួននៅពេលដែលកាត់ចូលរៀនហើយបាទកាត់បាយជាសរសេរអក្សរហ្នឹងវាមិនបាទវារឿងវាបានប៉ុន្តែយើងត្រង់ថាវាតឹងបាទមានន័យថាវាមើលទៅដូចយ៉ាប់យ៉ឺនបាទអញ្ចឹងនេះគឺជាបាទដំណោះស្រាយបាទគឺជាបញ្ហាមួយបាទដែលយើងត្រូវដោះស្រាយបាទដើម្បីបាទជំរុញឲ្យកូននឹងអាចបាទសរសេរបានបាទកាលតែកាត់សរសេរបានច្រើនបាទគឺជាបាទការសិក្សាមួយដ៏ល្អហើយបាទការរៀនសូត្របកកក៏មានចំណងចំណុចចិត្តដែរប៉ុន្តែបើសិនជាការសរសេររបស់កាត់នឹងគ្មានបាទរបៀបមានអ្នកសរសេរទៅមើលមិនយល់បាទមិនចេះសរសេរអញ្ចឹងការរៀនសូត្របាទឬក៏ដងខាងរៀនគឺវាអត់មានអីទាំងអស់បាទនៅក្នុងពេលដែលកាត់រៀននឹងអញ្ចឹងចំណងចំណុចចិត្តក្នុងការរៀនបាទគឺវាថយទៅតាមនឹងបាទពីបាទមួយថ្ងៃទៅមួយថ្ងៃមិនចេះពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យកាត់ធុញទ្រាន់នៅក្នុងការរៀនអញ្ចឹងគឺប្រភេទហ្នឹងគឺយើងមានតែសាសាគឺឬក៏ក្មួយក្មួយហ្នឹងគឺចូលចិត្តលេងច្រើនអត់វិធីមួយទៀតយើងអាចបាទកាត់បន្ថយការលេងរបស់កូនបាទកុំឲ្យកូនហ្នឹងលេងច្រើនពេកហើយក្នុងការលេងហ្នឹងក៏យើងមិនអាចខឹងបាទឬក៏ហាមខិតកាត់មិនឲ្យលេងអ្វីសោះនោះទេគឺមានវិធីក្នុងការលេងបាទតែយើងងាកមកវិញសិនគឺយើងធ្វើម៉េចថាដើម្បីឲ្យបាទកូននឹងអាចចេះសរសេរអក្សរបាទក្មួយសោះអីហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាបាទមិនថាខ្ញុំមិនថាគេទេគឺចំណាប់អារម្មណ៍ដំបូងគឺចង់ឲ្យកូននឹងរៀនចេះបាទក្មួយនឹងរៀនចេះរៀនដឹងសរសេរអក្សរបានអានបានបាទអានឹងជាកត្តាដំបូងដើម្បីឲ្យកូននឹងអាចរៀនបានបាទចូលចិត្តរៀនអញ្ចឹងបាទខ្ញុំផ្ដល់ជាជំបាទវិធីមួយបាទដែលខ្ញុំតែងតែអនុវត្តបាទឬក៏ឃើញភាគច្រើនអញ្ចឹងភាគច្រើនអ្នកទាំងអស់គ្នាកុំរៀងស្ទះបាទនៅក្មេងៗដំបូងដែលកាត់ចូលចិត្តគូរូបបាទឬក៏បាទសរសេរអីផ្សេងផ្សេងអពុកម្ដាយខ្លះខ្ញុំក៏ធ្លាប់ឃើញដែរនៅពេលដែលកូននឹងបាទឬក៏ក្មួយនឹងយកសភៅបងមកសរសេរទាំងដែលសភៅបងនឹងគ្មានសរសេរអ្វីទាំងអស់ឬក៏សភៅបងនឹងមានកន្លែងដែលទំនេរបាទកាត់សរសេរហើយកាត់ចោលបាទមានមានខ្លះពេកបាទមានពេកខ្លះកាត់ទុកបាទប៉ុន្តែមានកាត់សរសេររួចហើយបាទឧទាហរណ៍យើងរៀនថ្នាក់ទី7អញ្ចឹងទៅឡើងដល់ថ្នាក់ទី8សភៅបកកាត់នឹងកាត់ទុកអញ្ចឹងទុកនឹងកាត់អត់សរសេរអស់ទេកាត់មានកន្លែងខ្លះដែលនៅទំនេរបាទអញ្ចឹងនៅពេលនោះបងប្អូនរបស់កាត់នឹងបានយកមកសរសេរ
យកមកសរសេរកាត់បែរជាថាបាទសរសេរអីខាត់ទៅទឹកបិចបាទសរសេរអីអត់មានប្រយោជន៍គូសអីក៏វិញក៏វាមានសរសេរអសវិញបានស្អាតបានល្អបានឆាប់ចាស់អញ្ចឹងនេះហើយគឺជាបាទចំណុចមួយដែលខុសឆ្គងបាទខ្ញុំមានក្មួយបាទដូចខ្ញុំលើកពីដំបូងអញ្ចឹងក្មួយខ្ញុំមិនទាន់បានរៀនបាទចូលសាលាផងប៉ុន្តែគាត់អាចសរសេរអសបានយ៉ាងស្អាតបានស្អាតស្មើអាចថាចាត់ទុកថាស្មើនឹងថ្នាក់ទី6ទី5បាទបាទអាចលើសនឹងទៀតក៏មានដែរប៉ុន្តែតើថាហេតុអីបានគាត់អាចធ្វើបែបហ្នឹងបានអញ្ចឹងជាទម្លាប់របស់គាត់គឺគាត់ចូលចិត្តបាទនៅពេលដែលខ្ញុំរៀនបាទនៅពេលដែលខ្ញុំសរសេរអសគាត់តែងតែយកបិចយកសិភៅហ្នឹងបាទយកមកអង្គុយសរសេរដូចខ្ញុំដែរអញ្ចឹងនេះគឺជាបាទដងមួយដ៏ធំបាទមានន័យថាជាលទ្ធផលមួយដែលឪពុកម្ដាយគួរតែត្រេកអរចំពោះបាទកូនដែលមានរឹកពីបែបបាទមានចរិតបែបនេះពីព្រោះថាបើសិនជាយើងឲ្យកាត់រៀនសរសេរអក្សរភ្លាមអញ្ចឹងអ្នកទាំងអស់គ្នាដូចអូសបាទគេថាអូសរសៃចាស់ចង់អញ្ចឹងมันអាចឲ្យកាត់សរសេរភ្លាមកាត់ភ្លាមទេហើយដៃរបស់កាត់អ្នកទាំងអស់គ្នាដឹងស្រាប់ហើយសរសេរអក្សរកមួយដៃកាត់បើមិនអក្សរនឹងបើមិនបាទលក្ខណៈថាវិញ្ញោបាទមានសរសេរអក្សរទៅដៃញោបាទហើយណាមួយអត់បត់បែនទៅតាមអវ័យបាទទៅតាមអក្សរអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយខ្ញុំក៏ចង់ប្រាប់ថាវិធីសាស្ត្រមួយគឺក្មេងបាទអាចបង្រៀនក្មេងហ្នឹងឲ្យគូសមិនថាគូរូបសត្វគូរូបមនុស្សគូរូបការឬគូរូបនានាបាទក្មេងក្បាមអាហ្នឹងគឺជាសិទ្ធិរបស់គេជាដងរបស់គេក្នុងការកាន់ដេចកាន់សិភៅអញ្ចឹងយើងធ្វើម៉េចបង្រៀនកូនហ្នឹងឲ្យចេះកាន់ដេចកាន់សិភៅជាមួយសិនបាទយើងមិនអាចក្រឹមតែបិចមួយដើមបាទសិភៅមួយក្បាលទី3ប៉ុណ្្នឹងយើងមិនថាមិនអាចមានលទ្ធភាពនោះទេអញ្ចឹងនេះគឺជាបាទវិធីមួយដែលឃើញបាទដែលខ្ញុំឃើញក្មួយរបស់ខ្ញុំសេះបានស្អាតបាទសរសេរអសរគឺបានស្អាតនៅពេលដែលកាត់ចូលរៀនថ្នាក់មត្តេយ្យភ្លាមបានកាត់សរសេរអសរបានទាំងអស់ហើយស្អាតទៀតបាទអានឹងគឺជាការចាប់ផ្ដើមពីការគូររូបបាទពីគំនូរអីផ្សេងផ្សេងការគូររូបបាទចាំវីដេអូខ្ញុំក្រោយបាទខ្ញុំនឹងធ្វើវីដេអូមួយបាទបង្ហាញអំពីរបៀបការគូររូបងាយងាយបាទហើយក្មេងនឹងចូលចិត្តគូរបាទជារូបមនុស្សបាទពេលក្រោយខ្ញុំមើលតាមពួកបរទេសបាទបរទេសហ្នឹងមិនថាក្មេងមិនថាចាស់ទេបាទចំណាស់ប៉ុណ្ណាក៏គេរៀនបាទឲ្យតែមានបាទអ្នកបង្រៀនគេគូររូបហ្នឹងបាទអញ្ចឹងខ្ញុំឃើញវីដេអូហ្នឹងគឺល្អបាទគឺក្មេងហ្នឹងចូលចិត្តគូរបាទទាំងចាស់ទាំងក្មេងអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្រៀនតើខ្ញុំបកមកវិញអញ្ចឹងដើម្បីឲ្យក្មួយឲ្យកូនឲ្យសិស្សហ្នឹងតូចតូចបាទរៀនបានល្អសរសេរបានល្អអញ្ចឹងអ្នកទាំងអស់គ្នាគួរចាប់ផ្ដើមបង្ហាត់ឲ្យគេចេះកាន់បិចកាន់សិភៅតែបើគាត់មិនមានចំណង់ចំណូលចិត្តទេអ្នកទាំងអស់គ្នាក៏មិនអាចបណ្ដើរបណ្ដោយដែរជួនកាលអ្នកទាំងអស់គ្នាជាឪពុកម្ដាយជាអាណាព្យាបាលបាទគឺត្រង់ថាបណ្ដើរបណ្ដោយគាត់ពេកលេងច្រើនបាទកត្តាដែលលេងច្រើននឹងហើយគឺជាកត្តាមួយដែលធ្វើឲ្យក្មេងនឹងខ្ជិលពីព្រោះថាគាត់ពួកលេងពេកប៉ុន្តែបើសិនជាយើងមានវិធីសាស្ត្រមួយក្នុងការ
កំណត់ថាតើពេលណាលេងបាទពេលណាសរសេរបាទក្នុងការរៀនការដើរលេងបាទឬក៏ការលំហែផ្សេងផ្សេងគឺគេប្រើនៅក្នុងពេលដែលខួរក្បាលនឹងត្រូវបានធុញថប់បាទប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាត្រង់ថាមិនធុញថប់ក៏ដើរបាទឲ្យកូននឹងដើរទំនេរក៏កូននឹងដើរបាទអញ្ចឹងអ្នកទាំងអស់គ្នានឹងជួបប្រទះបាទនៅបញ្ហាដូចបាទសាសនៅខ្មែរយើងច្រើនអញ្ចឹងសាសយើងច្រើនគឺត្រង់ថាគាត់អត់ចូលចិត្តរៀនអត់ចូលចិត្តរៀនអ្នកទាំងអស់គ្នាតែងតែបន្ទោសគ្រូបាទតែងតែបន្ទោសគ្រូអ្នកទាំងអស់គ្នានៅតែអត់យល់ពាក្យថារៀនសូត្រនឹងអត់យល់មានន័យថាពុកម្ដាយខ្លះក៏អត់យល់គាត់ចាំតែមកសាលាគាត់ចាំតែមកសាលាបានថាកូននឹងរៀនថាកូននឹងចេះបាទប៉ុន្តែធាតពិតគឺអត់ទេការសិក្សានៅសាលាទោះបីជាគ្រូនឹងខ្លាំងប៉ុណ្ណាក៏បាទមិនអាចចាប់ច្រកសិស្សនឹងចេះដែរបើសិនជាគិតនឹងគ្មានការរៀនសូត្របាទគ្មានចំណងចំណុចចិត្តក្នុងការរៀនសូត្រចំណងចំណុចចិត្តនឹងបានមកពីណាបាទដូចខ្ញុំយល់មិនអញ្ចឹងបើគិតដល់លេងពេកមួយថ្ងៃមួយថ្ងៃគិតកាន់តែទូរស័ព្ទលេងហ្គេមបាទអញ្ចឹងអ្នកទាំងអស់គ្នាដូចខ្ញុំផ្ទាល់អញ្ចឹងខ្ញុំជួបអស់ហើយបាទនៅពេលហ្នឹងគឺខ្ញុំពិបាកបាទត្រង់ថាគិតយកអារម្មណ៍របស់គិតគឺអត់មាននៅក្នុងការរៀនសូត្រសោះគឺលេងតែទូរស័ព្ទលេងទូរស័ព្ទពុកម្ដាយខ្លះយើងគួរកាត់បន្ថយខ្លះហើយយើងមិនអាចចេះតែបណ្ដែតបណ្ដោយពីមួយថ្ងៃទៅមួយថ្ងៃបាទនេះហើយគឺជាលទ្ធផលបាទគឺជាបាទជាទង្វើរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃលទ្ធផលនៅថ្ងៃក្រោយបាទអ្នកទាំងអស់គ្នានឹងដឹងថាតើវាយ៉ាងម៉េចអស់វាលេងរាល់ថ្ងៃយូរយូរទៅវាខ្ជិលរៀនបាទអញ្ចឹងខ្ញុំបងមកវិញបាទចាំរកក្រោយខ្ញុំបញ្ជាក់ទៀតថាតើយើងត្រូវធ្វើម៉េចអញ្ចឹងក្នុងវីដេអូនេះខ្ញុំប្រាប់ថាធ្វើម៉េចឲ្យកូននឹងចេះគូររូបបាទបើកាត់មិនមានចំណងចំណុចចិត្តទេអ្នកទាំងអស់គ្នាអាចមានវិធីសាស្ត្រអ្វីក៏ដោយឲ្យតែកាត់បានកាន់ដូចកាន់សភៅខ្លះបាទមិនថាមិនកាត់មិនតាន់ចូលរៀនឬក៏ចូលរៀនទេបើកាត់មិនតាន់ចូលរៀនអ្នកទាំងអស់គ្នាអាចណែនាំបាទឬក៏មានវិធីសាស្ត្រណាដែលអាចឲ្យកាត់នឹងកាន់ដូចកាន់សភៅឧទាហរណ៍កាត់ចង់គូររូបឬក៏កាត់ឃើញរូបមួយស្អាតអញ្ចឹងអ្នកទាំងអស់គ្នាប្រាប់កាត់ថាអូនយកបិញ្ញាសិផលមកនឹងសាគូរូបនឹងសាគូរូបគូរូបនឹងតាមគេនេះបាទនៅពេលដែលគិតគូរូបអ្នកទាំងអស់គ្នាពេលដែលគិតឃើញគាត់គូរូបយ៉ាងម៉េចក៏ដោយអ្នកទាំងអស់គ្នាតែងតែគូមិនសំណំគូមិនស្អាតមិនស្អាតដូចគេហើយអ្នកទាំងអស់គ្នានិយាយអញ្ចឹងគឺបង្អាក់សកម្មភាពរបស់គាត់នៅពេលដែលគាត់ចង់រៀនចង់សរសេរនេះហើយគឺជាកត្តាមួយក៏ធំមួយដែរគឺទឹកចិត្តកាលណាដែលអ្នកទាំងអស់គ្នានិយាយអញ្ចឹងគឺបំបាក់ទឹកចិត្តគាត់ទៅហើយអញ្ចឹងនៅពេលដែលកាត់សរសេរអ្វីមួយបាទកាត់នៅក្មេងអញ្ចឹងយើងអាចយកស្អាតយកអីនឹងទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវលើកទឹកចិត្តកាត់ទោះបីជាកាត់ធ្វើម៉េចក៏យើងត្រូវលើកទឹកចិត្តកាត់តែបើកាត់ខុសខ្លាំងណាយើងអាចកែតម្រង់អានឹងងាយស្រួលតែបើឃើញកាត់ធ្វើហើយធ្វើបានហើយយើងមិនអាចដើរចោលឬក៏យើងមិនអាចលើកទឹកចិត្តទេយើងអាចថាឃើញកាត់នឹងគូស្អាតបាទគូស្អាតហើយតើអូនគូចាយគូល្អយើងនឹងតិចបាទគូយើងគូស្អាតទៅហើយយើងអាចលើកទឹកចិត្តកាត់បាទកូនគូស្អាតឬក៏
កូនចូលចិត្តរៀនមួយថ្ងៃបាទឬក៏មួយម៉ោងអញ្ចឹងខ្ញុំកាត់ដើរលេងបាទខ្ញុំកាត់តបាល់អីហ្នឹងអាហ្នឹងគឺជាបាទនិយាយទៅគឺចំណងរបស់យើងបាទពីក្មួយឬកូនហ្នឹងក៏មានលទ្ធភាពល្អផងដែរតែបើយើងដាក់ឆ្ងាយពីកាត់ទុកឲ្យកាត់ចោលតឯងបាទអញ្ចឹងកាត់ធ្វើអ្វីគឺបាទមិនសូវជាល្អទេហើយការរៀនសូត្របាត់បង់ហើយបានចឹងងាកមកវិញបាទខ្ញុំចរុបមកវិញបាទអ្នកទាំងអស់គ្នាគូឲ្យកូនចេះគូរូបបាទឬកាន់ដូចបាទចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងបាទបើមានការកែតម្រូវបាទអ្នកទាំងអស់គ្នាអាចបាទខមមិននៅលើវីដេអូមួយខ្ញុំបាទបាទហើយសូមជួយ like បាទហើយ share បាទចំពោះបាទវីដេអូមួយនេះបានវីដេអូខ្ញុំក្រោយខ្ញុំនឹងមានបានវិធីសាស្ត្រច្រើនទៀតបានដើម្បីកូននឹងរៀនតាមឬក៏ឆាប់ចាស់